តោះនោះណាគេខ្លះដែលអត់តន់ចេះគណនាអំបិលជាពិសេសគឺថ្នាក់ទី9តែម្ដងបើសិនណាជាបងប្អូនចង់ចេះគណនាច្បាស់ណាមកមករៀនជាមួយនឹងអ្នកគ្រូទាំងអស់គ្នាតើឥឡូវយើងចូលទៅក្នុងសាច់រឿងរបស់យើងនេះចឹងប្រធានលំហាត់របស់យើងគេថាគេបង់លោហៈអាលុយមីញ៉ូម 0.27 ក្រាមទៅក្នុង solution acid sulfuric ហើយគេឲ្យយើងគណនាមកអំបិលដែរក៏កើតចាអញ្ចឹងត្រង់កន្លែងនឹងប្រធានគេឲ្យយើងសរសេរសមីការឯប៉ុន្តែបើសិនណាជាយើងអត់សរសេរសមីការតើយើងបានអំបិលក៏កើតមកពីណាចឹងយើងត្រូវមើលទៀតតាប្រធានរបស់យើងគេយកអីបូកអីនេះគេបង់លោហៈអាលុយមីញ៉ូមនេះចូលទៅក្នុង solution acid sulfuric អញ្ចឹងត្រង់នឹងគឺមានថាគេយកលោហៈអាលុយមីញ៉ូមបូកជាមួយនឹង acid sulfuric តោះនេះចាអញ្ចឹងលោហៈអាលុយមីញ៉ូមនេះមិនសញ្ញារបស់វាអីគេគឺ Al តើប៉ែអាស៊ីតសូលផារិចរូបមន្តរបស់វាអីគេនេះគឺ H2SO4 ចាអញ្ចឹងយើងយកអា2នោះបូកបញ្ចូលគ្នាមកយើងបានសមីការមួយ Al បូកជាមួយនឹង H2SO4 ចាអញ្ចឹងឲ្យផលអីគេរបៀបនៃការសរសេរសមីការគឺអ្នកគ្រូបានបង្ហាញច្រើនវីដេអូមែនតើបើសិនណាជាបងប្អូនមានចំណល់បងប្អូនអាចទៅមើលវីដេអូចាស់ចាស់អ្នកគ្រូបានណាចាឥឡូវអ្នកគ្រូសរសេរយកឲ្យគឺយើងបង្កើតបានទៅជាអាលុយមីញ៉ូមសូលផាតបូកជាមួយនឹងអ៊ូស្មានអ៊ីដ្រូអ៊ីដ្រូសែនចា៎បន្តមកទៀតយើងត្រូវក្លឹងសមីការដោយសារសមីការអត់តន់ស្មើទេ2 3 3ចា៎នេះយើងបានសមីការចា៎បន្តមកទៀតយើងចាប់ផ្ដើមមើលតើប្រធានរបស់យើងស្គាល់អីគេប្រធានគឺយើងស្គាល់មកអាលុយមីញ៉ូមហើយគេឲ្យយើងគណនាមកអំបិលហើយចំពោះអំបិលអ្នកគ្រូក៏បានបង្ហាញនៅក្នុងវីដេអូមុនដែរចាអញ្ចឹងអំបិលរបស់យើងនេះគឺបង្កឡើងអំពីអាតូមលោហៈជាមួយនឹងរ៉ាឌីកាល់អាស៊ីតអញ្ចឹងអំបិលគឺមួយនេះណាអាលុយមីញ៉ូមសូលផាតចាតោះអញ្ចឹងដំបូងឡើយគឺយើងត្រូវតែរកម៉ាស់ម៉ូវាឲ្យឃើញសិនដោយយើងវាចាម៉ាស់ម៉ូដែលយើងស្គាល់ម៉ាស់ជាមួយនឹងម៉ាស់ម៉ូដែលយើងកំពុងតែរកម៉ាស់របស់វាអញ្ចឹងប្រធានគេឲ្យម៉ាស់របស់អាលុយមីញ៉ូមអញ្ចឹងយើងវិចារម៉ាស់ម៉ូអាលុយមីញ៉ូមជាមួយនឹងម៉ាស់ម៉ូរបស់អំបិលម៉ាស់ម៉ូអាលុយមីញ៉ូមគេឲ្យម៉ាស់មែននេះ27ចាអញ្ចឹងយើងដាក់27ប៉ុន្តែវាមានមីគុណ2អញ្ចឹងដាក់2គុណជាមួយនឹង27នឹងឯងហ៎តែពេលត្រង់នេះវិញយើងបកម៉ាស់ម៉ូវាបញ្ចូលគ្នាមកយើងបាន2គុណជាមួយនឹង27បូកជាមួយនឹង32គុណនឹង3បូកជាមួយនឹង64គុណនឹង3ចុងថងនេះបើសិនណាជាបងច្បាស់ហើយបងអត់អាចបងអត់ចាំបាច់រៀនអ្នកគ្រូក៏បានដែរណាចាអញ្ចឹងអានេះយើងបូកទៅយើងឃើញ54ក្រាមតទៅនេះយើងបូកទៅឃើញ342ក្រាមចាបន្តមកទៀតយើងមើលប្រធានគេឲ្យម៉ាស់ឥឡូវមីញ៉ូមមកហ្មងគឺ0.27អញ្ចឹងដាក់0.27ប៉ុន្តែម៉ាស់អំបិលរបស់យើងគឺយើងអត់ទាន់ដឹងទេយើងក៏បងតែរកចាអញ្ចឹងយើងធ្វើតាមអីគេសមាមាត្រមក8សមាមាត្រយើងបានអីគេបាន54លើ0.27ស្មើជាមួយនឹង342លើ m អញ្ចឹងទាញរក m មកនំឲ្យ m យើងគុណខ្វែងគ្នាយើងនេះគុណខ្វែងចេះនំឲ្យ m ស្មើជាមួយនឹង342គុណនឹង 0.27 ចែកឲ្យ54អញ្ចឹងស្មើមែនគិតលេខខ្លួនឯងមកចាអញ្ចឹងពេលដែលយើងគិតលេខនឹងបានប៉ັດ
នោះយើងនឹងឃើញម៉ាស់អំបិលអីអញ្ចឹងងាយៗអត់គ្នាយើងសួរមែនតើចំពោះថ្នាក់ទី9សំខាន់ឲ្យតែយើងដឹងថាអីគេអំបិលតែប៉ុណ្្នឹងតែយើងគណនាចាញ់ហើយតោះនេះមួយវិញទៀតគឺយើងដឹងអំពីនិមិត្តសញ្ញាក៏ដូចជារូបមន្តរបស់អាស៊ីតដែលគេប្រាប់នៅក្នុងប្រធាននឹងឲ្យច្បាស់មកគឺយើងអាចធ្វើបានហើយអញ្ចឹងពេលយើងគណនាម៉ាស់ហើយយើងដាក់ដូចនេះមកចប់ដូចនេះម៉ាស់អំបិលដែលទទួលបានគឺម៉ានយើងកែនេះយើងឃើញយើងដាក់ឡើងហ្នឹងមកណាតនេះចាហើយដឹងហើយថាខ្នាតរបស់ម៉ាស់គឺជាអីគេមិញអ្នកគ្រូភ្លេចដាក់ខ្នាតឲ្យគឺជាក្រាមតនេះចាហ្នឹងយើងឃើញម៉ាស់អំបិលបាត់អញ្ចឹងចំពោះលំហាត់ថ្នាក់ទី9គឺងាយស្រួលទេសំខាន់យើងត្រូវអានប្រធានសកលនៃឲ្យច្បាស់សិនហើយបើសិនណាជាបងប្អូនចង់កាន់តែច្បាស់បន្ថែមទៀតហើយបងប្អូនចង់ជួបអ្នកគ្រូផ្ទាល់អាចមកជួបអ្នកគ្រូបាននៅសាខាទី2គឺសាខាសាលាដំណើរបស់យើងចា៎អញ្ចឹងក្នុងវីដេអូនេះអ្នកគ្រូចង់បង្ហាញតែប៉ុណ្្នឹងទេសូមអរគុណ